តាមប្រព័ន្ធវីដេអូ Skype ពីប្រទេសអូស្ត្រាលីបាទនៅឯមួយចំហៀងពិភពលោកឯនោះបាទសូមជម្រាបសួរលោកបណ្ឌិតសេងសេរីបាទសូមជម្រាបសួរបាទបាទអន្តរជាតិនេះយើងក៏មានវាគ្មិនមួយរូបដែរគឺមួយរូបទៀតដែរគឺលោកសេងវ៉ាន់លីលោកជាអ្នកតាមដានភូមិសាស្ត្រនយោបាយនៅតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកបាទលោកចូលរួមជាមួយយើងតាមប្រព័ន្ធវីដេអូ Skype ដែរបាទសូមជម្រាបសួរលោកសេងវ៉ាន់លីពីចម្ងាយបាទបាទជម្រាបសួរបាទជម្រាបសួរបាទសេងវ៉ាន់លីបាទបាទអរគុណលោកទាំងពីរបានចូលរួមចំណាយពេលនៅក្នុងនីតិវេទិកាអ្នកស្ដាប់ជូស៊ីស្រីនៅពេលនេះទោះបីជាថ្ងៃនេះយើងដឹងទាំងអស់គ្នាហើយនៅតែមួយថ្ងៃទៀតដល់ថ្ងៃបុណ្យភ្ជុំធំតែម្ដងហើយលោកទាំងពីរប្រកាសណាស់ពលរដ្ឋខ្មែរទូទៅផងក៏កំពុងតែមមាញឹកចូលរួមកម្មវិធីភ្ជុំបុណ្យនៅតាមវត្តអារាមនិងជួបជុំបងប្អូនក្រុមគ្រួសារនៅតាមគេហដ្ឋានឬក៏ស្រុកកំណើតរបស់ខ្លួននោះបាទខ្ញុំចង់ចាប់ផ្ដើមដំបូងតែម្ដងទេដើម្បីកុំឲ្យខាតពេលយូរសូមដាក់សំណួរនេះទៅលោកមនិតសេងសេរីដំបូងសិនថាតើមុននឹងយើងពិនិត្យមើលលទ្ធភាពនៃហេតុផលមួយចំនួនដែលអាចធ្វើឲ្យលោកហ៊ុនម៉ាណែតខកខានមិនបានទៅចូលរួមកិច្ចប្រជុំកំពូលនៅឯមហាសន្និបាតអង្គការសហប្រជាជាតិចង់ដាក់ជាសំណួរដំបូងទៅលោកបណ្ឌិតថាតើមហាសន្និបាតអង្គការសហប្រជាជាតិដែលធ្វើឡើងជារៀងរាល់ឆ្នាំភាគច្រើននៅចុងខែកញ្ញាដើមខែតុលាហ្នឹងមានសារៈសំខាន់យ៉ាងណាខ្លះសម្រាប់ក្រុមមេដឹកនាំពិភពលោកនោះបាទសូមដាក់ខ្លីសិនបាទបាទវាជាអានោះយើងនិយាយដាក់ខ្លីទៅថាវាជាវេទិកាសកលដែលមេដឹកនាំនៅក្នុងពិភពលោកហ្នឹងតែងតែយកវឌ្ឍនភាពការពិវត្តរបស់ប្រទេសខ្លួនហ្នឹងទៅបង្ហាញនៅក្នុងអង្គការសហប្រជាជាតិបង្ហាញនៅចេតនានៅក្នុងការធ្វើម៉េចនាំប្រទេសរបស់ខ្លួនហ្នឹងដើរត្រូវកន្លងជាពិសេសកន្លងជាតិបតីការគោរពសិទ្ធិមនុស្សការពិវត្តផ្នែកខាងសេដ្ឋកិច្ចឲ្យជាដើមហ្នឹងអញ្ចឹងហើយវេទិកានេះជាវេទិកាធំដែលមេដឹកនាំពិភពលោកជាច្រើនហ្នឹងមិនសូវជាបញ្ជូនមេដឹកនាំថ្នាក់ក្រោមឬក៏ជាអ្នកថ្នាក់ក្រោមរបស់ខ្លួនឲ្យចូលរួមទេតែមានវត្តមាននៅក្នុងកិច្ចប្រជុំនឹងជាប្រចាំបាទប៉ុន្តែដែលឡែកយើងឃើញថាជារឿងមួយដែលគួរចាប់អារម្មណ៍ដែរដែលការប្រជុំធ្វើសន្និបាតអង្គការសហប្រជាជាតិលើកនេះបែរជាអវត្តមាននយោបាយរដ្ឋមន្ត្រីកម្ពុជាបាទបាទលោកមនិនបាញ់មិញបានលើកឡើងពីសារៈសំខាន់នៃការទៅចូលរួមរបស់ក្រុមមេដឹកនាំពិភពលោកនៅឯមហាសន្និបាតអង្គការសហប្រជាជាតិដែលជាវេទិកាកំពូលយើងដឹងថានៅអង្គការសហប្រជាជាតិហ្នឹងគឺមានរដ្ឋសមាជិកហ្នឹងគឺក្រុមមេដឹកនាំមកពិភពលោកហ្នឹងប្រមាណជា193រដ្ឋសមាជិកឬក៏ប្រទេសចូលរួមហ្នឹងលោកមនិនតើការអវត្តមានរបស់មេដឹកនាំពិភពលោកណាមួយអាចផ្ដល់ជាការខាត់បងអ្វីខ្លះទៅវិញបើយើងមើលទស្សនវិជ្ជារួមនោះបើយើងមើលទស្សនវិជ្ជាជារួមតាមពិតទៅការអភិវឌ្ឍរបស់ប្រទេសនីមួយៗឬក៏ការធ្វើរបាយការណ៍ជូនអង្គការសហប្រជាជាតិដែលយើងជារដ្ឋសមាជិកហ្នឹងវាទីមួយវាជារឿងដែលសំខាន់ជាពិសេសការបង្ហាញនៅគេហៅថាកិត្តិយសកិត្តិនាមរបស់ប្រជាជាតិមួយឬក៏របស់ប្រទេសមួយនៅក្នុងកម្រិតអន្តរជាតិមានឱកាសនៅក្នុងការធ្វើតំណែងតំណងជាមួយនឹងបណ្ដាមេដឹកនាំកំពូលរបស់ពិភពលោកអាចនឹងឈានទៅដល់ការបង្កើតឲ្យមានតំណែងតំណងសេដ្ឋកិច្ចការជជែកគ្នាអំពីរឿងនយោបាយក្នុងតំបន់ឬក៏នយោបាយតំណែងតំណងទ្វេភាគីជាដើមដូច្នេះហើយវត្តមានរបស់មេដឹកនាំសំខាន់ៗព្រោះយើងដឹងហើយថាក្នុងប្រទេសនីមួយៗប្រទេសខ្លះមានប្រព័ន្ធប្រធានាធិបតីប្រទេសខ្លះមានប្រព័ន្ធនយោបាយរដ្ឋមន្ត្រីប្រទេសខ្លះមានប្រព័ន្ធរាជានិយមក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយមេដឹកនាំកំពូលនៃប្រទេសនោះគឺមានសិទ្ធិសម្រេចអញ្ចឹងការជជែកដើម្បីឲ្យកើតមានតំណែងតំណងទ្វេភាគីរវាងបណ្ដាប្រទេសផ្សេងៗហ្នឹងវាជារឿងសំខាន់ណាស់នៅពេលដែលមានវេទិកាធំៗរំដាប់ពិភពលោកបែបនេះណាបាទអរគុណលោកណិតសេងសេរីទោះយ៉ាងណាក៏ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបើទោះជាលោកអវត្តមានមែនក៏មិនមែនមានន័យថាកម្ពុជាមិនបានបញ្ជូនតំណែងទៅដែរគឺលោកប្រើឧបនាយករដ្ឋមន្ត្រីលោកមរុងគឺលោកសុកចន្ទាសុភាដែលជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឲ្យធ្វើជាតំណែងទៅឡើងខ្លាញ់សន្តរកថានៅឯមហាសន្និបាតលេខទី79ជំនួសឲ្យលោកបាទលោកនាងកញ្ញាជាទីមេត្រីនៅពេលនេះយើងកំពុងតែជជែកពិភាក្សាលើប្រធានបទមួយដែលបដោតលើថាអាចមានហេតុផលអ្វីខ្លះនៅពីក្រោយអវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែត
នៅក្នុងឆ្នាំទី2ដែលលោកឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីតាមរយៈការផ្ទេរអំណាចតពូជពីឪពុកមកកូននេះតើហេតុផលណាខ្លះដែលជំរុញឲ្យលោកមិនអាចទៅឡើងថ្លែងសន្ទរការឬក៏ធ្វើដំណើរទៅចូលរួមកិច្ចប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិនេះហើយយើងក៏ពិនិត្យមើលប្រធានបទមួយទៀតជុំវិញរឿងដែលកម្ពុជាតែថ្លែងអួតអាងប្រាប់អង្គការសហប្រជាជាតិតាមរយៈតំណាងលោកហ៊ុនម៉ាណែតហ្នឹងថាកម្ពុជាហ្នឹងគឺអនុវត្តការអភិវឌ្ឍដោយគ្រប់តាមគោលការណ៍មិនទុកនរណាម្នាក់ចោលបើប្រសិនបើលោកណានាងចាប់អារម្មណ៍ចង់ចូលរួមដាក់ជាសំណួរទៅកាន់វាគ្មិនកិត្តិយសរបស់យើងនៅពេលនេះដោយលោកណានាងឃើញហើយយើងមានលោកសេងមលីនិងលោកបណ្ឌិតសេងសេរីសូមអញ្ជើញចូលរួមដាក់ជាមតិយោបល់នៅក្នុងប្រអប់ក្នុងខមមិនការផ្សាយផ្ទាល់នេះនៅលើ Facebook YouTube និង Telegram ហើយក្រុមការងាររបស់យើងនឹងតាក់ទងទៅលោកណានាងវិញបាទសូមអរគុណបាទឥឡូវខ្ញុំចង់ងាកសំណួរទៅលោកសេងមលីវិញម្ដងលោកជាអ្នកតាមដានស្ថានភាពភូមិសាស្ត្រនយោបាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកនេះលោកបានប្រកាសណាលោកដឹងច្បាស់អំពីរឿងរ៉ាវដែលកើតឡើងនៅលើពិភពលោកនោះខ្ញុំចង់ជំរាបសួរលោកពីហេតុផលវិញបើយើងមើលពីកត្តាមួយចំនួនហ្នឹងចង់ឲ្យលោកពិនិត្យមើលជ្រុងនៃហេតុផលពីកត្តាខាងក្រៅវិញតើអាចថាមានកត្តាខាងក្រៅណាមួយដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតគិតថាមិនអាចទៅចូលរួមបានទេពីក្រៅប្រទេសមកវិញនោះបាទព្រោះកន្លងមកយើងឃើញថានិមន្តដំណើរកិច្ចប្រជុំកម្ពុជាមហាសន្និបាតអង្គការសហប្រជាជាតិដែលប្រព្រឹត្តទៅនៅចុងខែកញ្ញានេះឃើញមានការផ្ទុះបាតកម្មតវ៉ាយ៉ាងផុសផុលពីសំណាក់ក្រមប្រជាពលរដ្ឋខ្មែរពលករខ្មែរនិងក្រមប្រជាពលរដ្ឋខ្មែរនៅទូទាំងពិភពលោកតែម្ដងជាពិសេសតាំងពីទ្វីបអាស៊ីនិងតាំងពីប្រទេសកូរ៉េខាងត្បូងដល់ជប៉ុនដល់អូស្ត្រាលីរហូតមកដល់សហរដ្ឋអាមេរិកនិងនៅទ្វីបអឺរ៉ុបនោះបាទបាទតពន់នឹងកតាខាងក្រៅដែលអាចជាមូលហេតុនៃការសម្រេចចិត្តមិនចូលរួមកិច្ចប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិរបស់លោកដេនយ៉ុនត្រីដោយលោកមានរដ្ឋបានលើកឡើងថាកតាយើងអាចមើលយើងអាចជួបការសន្និដ្ឋានបានថាកតាមួយនៅក្នុងកតាជាច្រើនហើយជាកតាសំខាន់បំផុតគឺការបដិកម្មឬក៏បដិកម្មពីមហាជនក្នុងការប្រទេសជំវិញការសម្រេចចិត្តរបស់ខេត្តបានក្នុងការចូលរួមឬក៏ដាក់ខេត្ត4នៅភូមិភាគឥសានរបស់កម្ពុជាជាមួយនឹងកិច្ចសហការ CLVDTAបាទដោយសារយើងគិតថាកិច្ចប្រជុំកម្ពុជាហាសនបានក្នុងខែកញ្ញានេះវាស្របពេលទៅនឹងស្ថានភាពការបដកម្មរបស់ប្រជាពលរដ្ឋនៅខាងក្រៅប្រទេសមានសន្ទុះខ្លាំងហើយស្របពេលដែលការសម្រេចចិត្តដកខ្លួននេះវាមិនមែនជាការសម្រេចចិត្តដកខ្លួនដោយសារពលណឡើយទេគាត់តែជានីតិវិធីដំបូងហើយយើងគិតថាថាជាអាចត្រូវចំណាយពេលផ្ញើហោចមួយឆ្នាំដើម្បីធ្វើម៉េចអាចដកខ្លួនដោយសារពលបានតែអានោះយ៉ាងណាគាត់ថាគិតគីកម្ពុជាទទួលបានការឆ្លើយតបពីគឺគីនៃកិច្ចព្រមព្រៀង CLVDTA ជាឡានវៀតណាមអានេះជាចំណុចទីមួយខ្ញុំគិតថាជាចំណុចដែលមនុស្សជុំវិញរបស់លោកយមត្រីផែជាបានពីភាសាហើយវាយតម្លៃច្បាស់លាស់ថាតើការតោងនេះវានឹងទទួលបានផលចំណេញអ្វីខ្លះហើយទទួលបានផលខាតឬក៏មានផលប៉ះពាល់អ្វីខ្លះអាចចំណុចទីមួយគឺយើងដឹងហើយថារាល់ដំណើរទស្សនកិច្ចរបស់មេដឹកនាំមិនថាអតីតយមត្រីឬក៏លោកយមត្រីបច្ចុប្បន្នទេគឺនៅពេលដែលមានធនធានទស្សនកិច្ចចូលរួមកិច្ចប្រជុំថ្នាក់តំបន់ឬក៏ថ្នាក់សកលគេតែងតែឆ្លៀតលោកតែងតែឆ្លៀតពេលដើម្បីថ្មិចស្នើសារជាមួយនឹងប្រជាពលរដ្ឋដែលគ្រប់គ្រងលោកពីបណ្ដាប្រទេសមួយចំនួនដើម្បីថ្មិចបង្ហាញអំពីការស្វាគមន៍ឬក៏ការគ្រប់គ្រងរបស់រដ្ឋទៅក្រៅប្រទេសរបស់ថៃបាទបច្ចុប្បន្នប៉ុន្តែយើងឃើញថាឆ្នាំមុន2023ខ្ញុំឃើញថាហេតុផលដែលលោកយមត្រីហ៊ុនម៉ាណែតទៀតតែឡើងការតំណែងលោកសម្រាប់ចាត់ចូលរួមកិច្ចប្រជុំនានារួមទាំងកិច្ចប្រជុំមហាសន្និបាតសហប្រជាជាតិដោយសារតែជាការបង្ហាញខ្លួនហើយក៏ខ្ញុំគិតថាកម្មការនេះរបស់លោកក៏បានដើរតួនាទីសំខាន់ក្នុងការប្រមែប្រមូលអ្នកគ្រប់គ្រងដើម្បីឲ្យមកជួបបង្ហាញពីការគ្រប់គ្រងជារូបភាពមួយដើម្បីបង្ហាញថាមានដំណំថ្មីនេះគឺជាមានដំណំដែលមានការគ្រប់គ្រងពីប្រជាពលរដ្ឋប៉ុន្តែខ្ញុំគិតថាការទៅខំរងប្រែងរបស់កម្មការនេះរបស់លោកក៏មកនេះក្នុងការជាងកមនុស្សឲ្យទៅស្វាគមន៍លោកឆ្នាំ2024នេះអាចមានការពិបាកដោយសារតែប្រជាពលរដ្ឋមួយចំនួនធំដែលមិនមាននានាការយោបាយហើយក៏អាចថាគ្រប់គ្រងរដ្ឋាភិបាលបច្ចុប្បន្នផងដែរក៏មិនពេញចិត្តទៅនឹងការសម្រេចចិត្តដាក់ខេត4របស់កម្ពុជាចូលក្នុងកិច្ចព្រមព្រៀង CLVDTA ដែរអានេះចំណុចមួយដែលកាត់ទៀងពីប្រជាពលរដ្ឋនៅក្រៅប្រទេសចំណុចទី2ដែលខ្ញុំនិយាយឡើងថាការសម្រេចចិត្តបញ្ចូលរួមនៅកិច្ចប្រជុំកម្ពុជាមហាសន្និបាតអង្គការសហប្រជាជាតិនេះតាមពិតទៅក្រុមការងាររបស់លោកខេត4បានបានលើកច្បាស់អំពីផលប៉ះពាល់និងផលចំណេញតែដែលហេតុមួយទៀតយើងគិតថាខេត4លោកគិតថាសារដែលលោកផ្ញើទៅនឹងវាអាចមិនមានទំនន់ដោយសារយើងដឹងថាប្រទេសតូចៗនៅពេលចូលរួមកិច្ចប្រជុំមហាសន្និបាតនេះគឺ
អ្វីដែលអតិភិបដ៏សំខាន់សម្រាប់រដ្ឋាភិបាលប្រទេសតូចៗគឺការជួបជុំលក្ខណៈភេបគីហើយនឹងត្រីភេបគីឬក៏លក្ខណៈតំបន់ខាងសៃឡាញមីតហ្នឹងណាជាមួយនឹងអ្នកដឹកនាំផ្សេងៗដើម្បីស្វែងរកឱកាសក្នុងការជំរុញកិច្ចសហការមើលកានវិសាលភាពការទូតរបស់ខ្លួនប៉ុន្តែអាការផ្សេងសកលថានៅមុខអង្គប្រជុំហាសរបស់អង្គការសហជីវិតជិតទៅទៅគ្មានខ្លឹមសារទេក៏ដូចជាការសម្ដែងវោហាសាសបន្ទាប់ពីហ្នឹងក៏ឆ្លៀតជួបជាមួយនឹងប្រមុខអ្នកដឹកនាំដទៃទៀតក៏ប៉ុន្តែពីទីដល់ចំណុចទី3ដែលខ្ញុំលើកឡើងថាវាអាចជាហេតុផលមួយដែរដោយសារតែលោកកម្មការងាររបស់លោកនៅលោកតអាចបានចម្លើយថាសារដែលផ្ញើទៅនោះគឺវាមិនស្របបញ្ចាំងអំពីទស្សនវិជ្ជាចាស់ស្ដែងហើយតែខ្ញុំគិតថាលោកមានដឹកនឹងមានសំណួរក៏ដូចជាតពន់ងារប្រតិភពរបស់លោកយកប្រធានមិនដែរហើយតពន់នឹងការលើកខ្លឹមសារនៅក្នុងសេចក្តីការរបស់លោកសេចក្តីការសភាប៉ុន្តែបើខ្ញុំចង់ទាញមកនោះគឺអានេះជាកត្តាមួយដែលពាក់តពន់នឹងការសម្បត្តិចិត្តនឹងចូលរួមដែរអាកត្តាមួយផ្សេងទៀតគឺពាក់ព័ន្ធទៅនឹងការអាចជាការបរាជ័យក្នុងការធ្វើពិតកម្មដំណាក់ក្នុងការទូតជាផ្សេងផ្នែកសេដ្ឋកិច្ចដែលសារយើងនឹងថាលោកបញ្ញមត្រីរំត្រីការបរទេសថ្មីលោកសុខចិត្តសុភានេះគឺជាអ្នកជំនាញផ្នែកសេដ្ឋកិច្ចដែលសារលោកជាអតីតប្រធានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហើយអញ្ចឹងការទូតរបស់កម្ពុជានៅក្រោមការគ្រប់គ្រងរបស់លោកបញ្ញមត្រីសុខចិត្តសុភានេះគឺដល់ស្ថានទៅលើការពង្រឹងសន្តិភាពនៃកិច្ចសហការផ្នែកការសេដ្ឋកិច្ចឬហៅថាការទូតសេដ្ឋកិច្ចយើងតែឆ្នាំ2023នេះមានការកិច្ចខំជាយើងដើម្បីពង្រឹងកិច្ចសហការផ្នែកសេដ្ឋកិច្ចតាក់ទាញវិនិយោគទុនបរទេសហើយក៏ដូចជាការស្រួរដើម្បីដល់គ្រោះដល់ក្រុមហ៊ុនបរទេសឲ្យមកវិនិយោគនៅកម្ពុជាប៉ុន្តែឆ្នាំនេះហាក់បីដូចជាយើងមើលឃើញថាលទ្ធផលដូចមិនសម្រេចបានធំដុំទេដោយសារក្រុមហ៊ុនភាគច្រើនដែលសម្រេចវិនិយោគនៅស្រុកខ្មែរនៅតែជាក្រុមហ៊ុនដែលមកពីប្រទេសចិនដែរត្រង់កន្លែងនេះខ្ញុំសូមកាត់ប្រសាសន៍លោកសេងវណ្លីបន្តិចកាលពីឆ្នាំ2023ពេលដែលឡើងការដំណើរព្រៀមក្រោយការផ្ទេរអំណាចតពូជហ្នឹងលោកណាក់ណែងទៅហ្នឹងគឺលោកអ៊ូដាំងសម្បើមណាស់ហើយសំបីតាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីហ្នឹងបានអួតអាងពីការធ្វើដំណើររបស់នាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតហ្នឹងថាបានឆ្លងកាត់ប្រមាណប្រទេសអីសរុបជាគីឡូម៉ែត្រអីហ្នឹងយើងមិនចាំមិនអស់ទេប៉ុន្តែលោកយកតួលេខនៃការធ្វើដំណើរហ្នឹងទៅ5ទ្វីបទៅ16ប្រទេសជាងក្នុងរយៈពេលឡើងកាន់អំណាចមួយឆ្នាំហ្នឹងយកមកធ្វើជាផ្នែកមួយនៃសមិទ្ធផលដែលលោកហៅថាជាសមិទ្ធផលរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតក្នុងរយៈពេលមួយឆ្នាំហ្នឹងហើយកាលនោះខ្ញុំនៅចាំបានថាលោករដ្ឋមន្ត្រីហ៊ុនម៉ាណែតហ្នឹងបានទៅតាក់ទងឬក៏ថាដើរតាក់មួយប្រើពាក្យភាសារបស់លោកហ្នឹងឲ្យក្រុមអ្នកវិនិយោគនៅបរទេសជាពិសេសនៅសហរដ្ឋអាមេរិកលោកបានជួបជាមួយនឹងក្រុមអ្នកវិនិយោគធំធំនៅសហរដ្ឋអាមេរិកក៏តែជាលទ្ធផលទៅដល់កម្ពុជាវិញយើងឃើញថាមួយឆ្នាំមកហើយក្រុមហ៊ុនអាមេរិកធំធំដូចជាក្រុមហ៊ុនរបស់លោក Elon Musk ក្រុមហ៊ុន Microsoft ឬក៏ក្រុមហ៊ុន Google ឯជាដើមគេមិនបានទៅវិនិយោគនៅកម្ពុជាឲ្យបានជាធំដុំកភួននោះទេអ្វីដែលផ្ទុយពីនោះគឺកើតមានឡើងនៅប្រទេសថៃឯណោះទៅវិញទេហើយយើងក៏បានធ្វើការប្រៀបធៀបឃើញភាពខុសស្លាស់គ្នារវាងការតាក់មួយរបស់លោកហ៊ុនម៉ាណែតហើយនឹងការទូតរបស់ប្រទេសជិតខាងភូមិផងរបស់យើងឃើញផ្ទុយគ្នាមេឃខុសគ្នាដូចមេឃដីអញ្ចឹងហើយលោកសេងម៉ាលីបានលើកឡើងពីកត្តាថាប្រាជ័យផ្នែកសេដ្ឋកិច្ចជាភាសារបស់លោកសេងម៉ាលីក្នុងការតំណងឲ្យតាក់ទាញអ្នកវិនិយោគពីប្រទេសដទៃឲ្យទៅវិនិយោគនៅកម្ពុជានោះបាទលើសពីនេះចំណុចដំបូងដែលលោកសេងម៉ាលីបានលើកឡើងគឺតាក់ទងនឹងកត្តាបរិបទនៃក្រៅប្រទេសធ្វើបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក៏ប៉ុន្តែទន្ទឹមនឹងការចេញធ្វើបាតកម្មលោកក៏មានក្រុមអ្នកគ្រប់គ្រងដែរក្រុមគ្រួសារឬក៏នាយករដ្ឋមន្ត្រីស្គាល់ហ៊ុននឹងតែងតែធ្វើអញ្ចឹងទេគឺការគៀងគរអ្នកគ្រប់គ្រងទៅចូលរួមគ្រប់គ្រងខ្លួនគឺគេអាចធ្វើបានដែរដឹកជូនមនុស្សទាំងយន្តហោះដោយការសម័យអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនមកប្រជុំក្រោយពីរំលាយគណៈបក្សសង្គ្រោះជាតិហើយកាលពីឆ្នាំ2018យើងឃើញអ្នកនរគ្នាហើយគឺដឹកមនុស្សទាំងវងតែម្ដងមកពីកម្ពុជាមកចូលរួមកិច្ចប្រជុំនៅបរិញ្ញាញោមមានអ្នកខ្លះថាតើអាចជាកត្តាមួយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតខ្លាចនឹងការបាក់មុខមាត់ឬក៏ដោយសារបរតខ្មែរនឹងពុះកញ្ជ្រោលធ្វើបាតកម្មខ្លាំងពេកហើយអាចខ្លាចថានេះត្រូវស្បែកជើងហោះពីក្រុមបាតកោណាមួយទេលោកសេងលីបាទខ្ញុំគិតថាវាជាកត្តារួមផ្សំដូចយើងលើកឡើងថាការធ្វើបរំពីការបាតកម្មរបស់មហាជនរួមទាំងប្រជាពលរដ្ឋគ្រប់ស្រទាប់នានានយោបាយទាំងអ្នកគ្រប់គ្រងអាប្រជាឆាំងទាំងប្រជាពលរដ្ឋដែលបានខ្វល់ខ្វាយអំពីនយោបាយដែលខ្វល់ខ្វាយអំពីអាបុណៈទឹកដីនិងការបាត់បង់
អតិពលរបស់កម្ពុជាទៅឲ្យប្រទេសជិតខាងជាដើមហើយក៏ដូចជាប្រជាពលរដ្ឋដែលខ្ញុំគិតថាមានការងាកចេញអំពីការគ្រប់គ្រងពីគណៈបារតថៃបាទដែរចឹងហើយខ្ញុំគិតថាអាចនឹងពិបាកក្នុងការគៀងគរប្រជាពលរដ្ឋឲ្យគ្រប់គ្រងដោយសពដងដើម្បីមកស្វាគមន៍ឬក៏ចូលរួមក្នុងការសន្និសីទប៉ុន្តែអញ្ចឹងខ្ញុំចង់បដោតសំខាន់នោះគឺយើងដឹងថាប្រជាពលរដ្ឋដែលមានការបដកម្មប្រចាំការសម្បត្តិចិត្តនេះគឺមានសន្ទុះខ្លាំងហើយអាសន្ទុះនេះគឺនៅតែបន្តដោយសារតែប្រជាពលរដ្ឋភាគច្រើនរបស់គេខ្ញុំមើលឃើញថាមានការស្វែងយល់ពីកិច្ចព្រមព្រៀង CLBDTA នេះគាត់បើហើយឃើញថាការដកខ្លួនរបស់លោកយមរៃក៏ដូចជាលោកប្រធានបទស្ពីនេះថាគាត់នៅជានីតិវិធីដំបូងទេចឹងហើយខ្ញុំគិតថាបើសិនជាក្រោយពីការប្រកាសដកខ្លួនភ្លាមៗហើយលោកយមរៃសម្រាប់ធ្វើដំណើរទៅចូលរួមកិច្ចប្រជុំកម្ពុជា50បាននៅញូវយ៉កនោះខ្ញុំគិតថាថៃចន្ទទូនបដកម្មនឹងកាន់តែកើនឡើងហើយអាចដាក់សម្ពាធដល់ថៃបាល់ហើយនឹងសាររឿងចាស់ចាស់មួយចំនួនប្រហែលខែមុនដែលមានការរិះគន់រំលោភបំពានទៅលើសិទ្ធិសេរីភាពប្រជាពលរដ្ឋលំហនយោបាយចម្ដាំរដ្ឋបတ်ហើយក៏ដូចជាការចាប់សកម្មជនមានអធិបតេយ្យឯស្ដាមជាហោហែនខ្ញុំគិតថាវាសាររជាប្រតិបត្តិដែលក្តៅអញ្ចឹងខ្ញុំគិតថាការសម្រេចចិត្តបញ្ចូលរួមនេះអាចពាក់ព័ន្ធតាមមួយដំណាក់កាលសេនាលីបាទបាទឥឡូវយើងងាកពីកត្តាក្រៅស្រុកកត្តាពលរដ្ឋធ្វើបាតកម្មហើយនឹងបញ្ហាមួយចំនួនដែលលោកសេមលីបានលើកឡើងដែលធ្វើឲ្យក្រុមអ្នកធ្វើគុណយោបាយឬក៏អ្នកនៅចិត្តអែហមលោកហ៊ុនម៉ាណែតនឹងវាតម្លៃពីផលចំណេញផលខាតទៅមិនសម្រាប់ឲ្យលោកហ៊ុនម៉ាណែតទៅចូលរួមហាសន្និបាតអង្គការសហប្រជាជាតិយើងងាកមកមើលកត្តាផ្ទៃក្នុងវិញម្ដងនៅក្នុងស្រុកនឹងយើងឃើញថារដ្ឋាភិបាលនឹងបើយើងពិនិត្យមើលដំណើរទស្សនកិច្ចលោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតក្រោយឡើងខ្លាចជានាយរដ្ឋមន្ត្រីនឹងដែលលោកសេមលីថាជាការបង្ហាញខ្លួនព្យាយាមប្រេសង់ទេទៅអន្តរជាតិឲ្យដឹងថាខ្លួនឯងជានាយរដ្ឋមន្ត្រីថ្មីរបស់កម្ពុជាអ្នកបន្តវេនឬក៏បន្តពូជឯនោះបាទខ្ញុំចង់ងាកទៅលោកបណ្ឌិតសេងសេរីមើលកត្តាផ្ទៃក្នុងវិញកត្តាផ្ទៃក្នុងគឺដំណើរទស្សនកិច្ចចុងក្រោយរបស់លោកហ៊ុនម៉ាណែតនឹងទៅក្រៅប្រទេសនឹងយើងឃើញថាចុងក្រោយបំផុតគឺលោកទៅប្រទេសសង្ហបុរីនៅបើខ្ញុំចាំមិនច្រឡំទេគឺនៅពាក់កណ្ដាលខែមិថុនានឹងហើយក្រោយមកគឺលោកលែងធ្វើដំណើរទៅក្រៅប្រទេសរហូតតាំងពីពេលនោះមកណាបាទតើនេះអាចបញ្ជាក់បង្ហាញពីហើយបន្ទាប់មកក៏កើតមានករណីបរិវត្តផ្ទុះការតវ៉ាហើយរដ្ឋាភិបាលបើកការបង្ក្រាបដោយចាប់មនុស្សមិនតិចជាង100នាក់នោះទេដំបូងឡើយហើយក្រោយមកមានការដោះលែងជាច្រើនទៅវិញនឹងដោយរដ្ឋាភិបាលបានបញ្ចេញទ័ពបញ្ចេញអីហ្នឹងហើយលោកមន្តសេងសេរីមើលឃើញថាកត្តាផ្ទៃក្នុងអាចមានការមិនទុកចិត្តគ្នាក្នុងចំណោមផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាផងហើយក្នុងចំណោមផ្ទៃក្នុងដូចថាអត់អ្នកដំណរវិញលោកជាមួយនឹងក្រុមផ្ទៃក្នុងដតីទៀតរបស់គណៈបព្វជិជនកម្ពុជារួមមានក្រុមលោកសុខខេងលោកទៀបបាញ់អីផ្សេងហ្នឹងតើអាចមានបញ្ហាណាមួយនៅពីក្រោយហ្នឹងទេហើយមួយទៀតគឺកត្តាពលរដ្ឋនោះបាទនៅក្នុងស្រុកបាទបើយើងពិនិត្យមើលកម្ដៅនយោបាយនៅកម្ពុជាថ្មីថ្មីហ្នឹងពិសេសបើយើងពិនិត្យមើលទៅលើរឿង CLVDTA យើងឃើញថាការសម្រេចចិត្តរបស់ជំនាញជាពិសេសបន្ទាត់នយោបាយរបស់គណៈបព្វជិជនហើយការបង្រិចការបង្ហាញអំណាចរបស់តៃតានយោរដ្ឋមន្ត្រីលុបទៅលើការបង្ហាញអំណាចប្រធានសភាលុបទៅលើអំណាចនីតិប្រតិបត្តិឬនយោរដ្ឋមន្ត្រីហ្នឹងយើងឃើញថាធ្វើឲ្យពលរដ្ឋហ្នឹងមានការក្រៅប្រហែលហើយគណៈបព្វជិជនប្រហែលជាអាចធ្វើការវាតម្លៃឃើញថាទៅពេលដែលខ្លួនបោះជំហានកាន់តែខ្លាំងជាមួយនឹងគម្រោង CLVDTA នេះបានបង្ហាញច្បាស់ថាខ្លួនកំពុងតែបង្កើតសត្រូវនយោបាយថ្មីមួយគឺជាមួយនឹងយុវជនដែលក្នុងនោះយុវជនហ្នឹងមិនមែនសំដៅទៅលើយុវជននៅកូរ៉េទេយុវជននៅកូរ៉េហ្នឹងគ្រាន់តែជាតំណាងយុវជនមួយចំនួនធំទៀតដែលគាត់មិនមានឱកាសក្នុងការជជែកមិនមានឱកាសក្នុងការនិយាយជាពិសេសយុវជននៅក្នុងស្រុករួមទាំងយុវជនដែលមាននិន្នាការគ្រប់គ្រងគណបកយុវជនផងដូច្នេះប្រហែលជាអាចក្រោយពីធ្វើការវាតម្លៃទៅគណបកយុវជនឬក៏អតីតនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងឃើញថាជំហាននយោបាយរឿង CLVDTA នេះអាចជាជំហានដែលឈានទៅដល់ការធ្វើឲ្យមានភ្លើងជាតិនិយមឆេះហើយអាចឈានទៅដល់ការដួលរលំរបស់រដ្ឋាភិបាលនិយាយឃើញហើយថានៅពេលដែលរឿងហាជនឬក៏យុវជនបដកម្មរឿង CLV នេះរដ្ឋាភិបាលបានបង្កើតចរន្តមួយដែលចោតប្រកាន់ទៅលើយុវជនទាំងនោះថាមានគោលបំណងដួលរលំរដ្ឋាភិបាលតែម្ដងនេះខ្ញុំឃើញថា
អានេះក៏ជាបញ្ហាមួយដែលជាហេតុផលដែលធ្វើឲ្យលោកហ៊ុនម៉ាណែតហ្នឹងមិនចង់ធ្វើដំណើរចេញទៅក្រៅប្រទេសក្នុងចេតនាដើម្បីជួយគ្នាក្នុងការគ្រប់គ្រងស្ថានភាពផងក៏ប៉ុន្តែចំណុចមួយទៀតតែខ្ញុំមើលឃើញថាជាហេតុផលសំខាន់មួយដែរហ្នឹងដែលបានលោកសេងវណ្លីលើកថាជាការបរាជ័យការទូតសេដ្ឋកិច្ចរបស់ខ្ញុំមើលឃើញចេះវិញមើលឃើញថាមិនមែនតែជាការបរាជ័យការទូតសេដ្ឋកិច្ចទេជាការបរាជ័យនៅក្នុងការអនុវត្តប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីទាំងមូលតែម្ដងនិយាយឃើញថាប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីនៅក្នុងសម័យទំនើបនេះគេផ្ដោតសំខាន់ទៅលើគេហៅប្រព័ន្ធសេដ្ឋកិច្ចបែបបរិយាបន្ន inclusive economic institution យ៉ាងមានន័យថាបើយើងពិនិត្យមើលប្រព័ន្ធសេដ្ឋកិច្ចកម្ពុជាបច្ចុប្បន្ននេះយើងឃើញថាយើងដើរចេញពីប្រព័ន្ធសេដ្ឋកិច្ចបែបប្រមូលផ្ដុំតាមទម្រង់បែបកុម្មុយនីសហ្នឹងតាំងពីក្រោយសន្តិសុខទីក្រុងប៉ារីសមកម្ល៉េះប៉ុន្តែឥឡូវនេះយើងហាក់ដូចជានៅកំពុងតែនៅក្នុងប្រព័ណ្ណសេដ្ឋកិច្ចបែបប្រមូលផ្ដុំប៉ុន្តែតាមទម្រង់បែបគ្រួសារណាអ្នកដែលមានអំណាចនៅជុំវិញអ្នកដែលមានអំណាចនៅជុំវិញអ្នកដែលដឹកនាំស្ថាប័នរដ្ឋផ្សេងៗដូច្នេះហើយយើងឃើញថាប្រព័ន្ធសេដ្ឋកិច្ចបែបនេះបានពាត់ចោលនៅការប្រកួតប្រជែងដោយសេរីនិងយុត្តិធម៌ការប្រកួតប្រជែងដោយស្មើភាពគ្នាដែលធ្វើឲ្យកម្លាតរវាងអ្នកមាននិងអ្នកក្រនឹងវាឃ្លាតគ្នាខ្លាំងខ្លាំងពេកហើយយើងដឹងហើយថានៅពេលដែលកម្លាតរវាងអ្នកមាននិងអ្នកក្រនឹងវាឃ្លាតខ្លាំងវាបង្កើតនៅបញ្ហាសង្គមច្រើនណាស់ដែលបញ្ហាសង្គមទាំងអស់នេះវាអាចក៏ជាកម្ដៅផ្ទៃក្នុងដែលអាចឈានទៅដល់ធ្វើឲ្យមានការដួលរំលំរដ្ឋាភិបាលដូច្នេះយើងឃើញថារឿងពីរទន្ទឹមគ្នាទី1គឺអាការរវត្តប្រព័ន្ធសេដ្ឋកិច្ចតែធ្វើឲ្យមានកម្លាតរវាងអ្នកមាននិងអ្នកក្រពលរដ្ឋកំពុងតែរែកពុនបំណុលនោះបានក៏ជាកម្ដៅមួយដែលអាចផ្ទុះឲ្យមានការតបបានទៅធំដែរបាទលោកនិតសេងសេរីបាទលោកនិតដោយសារលោកនិតបានមានប្រសាសន៍ពីថាអាចផ្ទៃក្នុងផ្ទុះហើយលើកកត្តាប្រជាផ្នែកសេដ្ឋកិច្ចដោយសារតែអនុវត្តគោលនយោបាយបែបសេដ្ឋកិច្ចជាការប្រមូលផ្ដុំនោះនៅមុនពេលដែលលោកនៅមុនពេលដែលកើតមានមហាសន្និបាតអង្គការសហប្រជាជាតិនៅចុងខែកញ្ញានេះយើងឃើញថាមានព្រឹត្តិការណ៍សំខាន់ៗកើតឡើងនៅក្នុងតំបន់នោះគឺការផ្ទេរអំណាចទម្លាក់សមអធិស្ស្រ័យនោះគឺការទម្លាក់មេដឹកនាំចេញពីអំណាចមាននៅបង់ក្លាដេសហើយនៅប្រហែលឆ្នាំមុនហ្នឹងមាននៅប្រទេសស្រីលង្កាជាដើមដោយសារតែប្រព័ន្ធអំណាចប្រមូលផ្ដុំផ្នែកសេដ្ឋកិច្ចនិងផ្នែកការបពុនិយមគ្រួសារបពុនិយមនឹងចាក់ស្រេះខ្លាំងពេកធ្វើឲ្យដួលរលំប្រព័ន្ធរដ្ឋាភិបាលពលរដ្ឋបះបាល់តែម្ដងដោយសារតែសេដ្ឋកិច្ចធ្លាក់ចុះផងនោះបាទតើនេះអាចជាកត្តាមួយជំរុញឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតនឹងសម្រេចចិត្តមិនទៅទេបាទបាទយើងមើលថាចំណូលនៃការផ្លាស់ប្ដូររដ្ឋាភិបាលដោយប្រើប្រាស់កម្លាំងមហាជនហ្នឹងវាកំពុងតែរៀលដាលនៅក្នុងតំបន់ហើយជាពិសេសយើងឃើញថាការចុះខ្សោយនៃការគ្រប់គ្រងរបស់រដ្ឋាភិបាលភូមិវានៅប្រទេសភូមិវាហ្នឹងក៏ជាសញ្ញាណមួយដែលធ្វើឲ្យពលរដ្ឋនៅក្នុងតំបន់ហ្នឹងមានទឹកចិត្តដែរហើយឃើញថាទៅពេលដែលចំណូលនយោបាយនៅក្នុងតំបន់មានការប្រែប្រួលអាចទំនោរផ្លូវចិត្តរបស់ពលរដ្ឋនៅក្នុងប្រទេសកម្ពុជាហ្នឹងក៏មានការប្រែប្រួលដែរដូច្នេះយើងឃើញថាពលរដ្ឋក៏ទទួលបានព័ត៌មានមើលគេមើលឯងនៅក្នុងការសម្រេចចិត្តនៅក្នុងការចូលរួមក្នុងចរន្តនយោបាយដែរបាទអរគុណលោកនិតខ្ញុំចង់និយាយទៅលោកសេងសេមាលីវិញម្ដងបាទលោកសេមាលីយើងដែលថាលោកជាអ្នកជំនាញភូមិសាស្ត្រនយោបាយហើយយើងមើលពីកត្តាភូមិសាស្ត្រនយោបាយនៅក្នុងតំបន់តែម្ដងគឺឃើញថានៅទន្ទឹមនឹងការមានមហាសន្និបាតអង្គការសហប្រជាជាតិកម្ពុជាបានធ្វើរឿងរ៉ាវសំខាន់ពីរទី1គឺយើងបានទៅសម្ពោធប្រជិកហ្វូណនដេជោហើយមួយទៀតគឺយើងសម្រេចចិត្តដកខ្លួនចេញពីកិច្ចសហប្រតិបត្តិការ CLVDTA ក្រោយពីមានការផ្ទុះការតវ៉ាពីមហាជនរឿងរ៉ាវនេះត្រូវក្រុមអ្នកខ្លំមើលស្ថានភាពនយោបាយឬក៏ភូមិសាស្ត្រនយោបាយមួយចំនួនលើកឡើងថានេះគឺបង្ហាញឲ្យឃើញពីការបង្វែរឬក៏ងាកចេញពីអធិបតេយ្យរបស់វៀតណាមជាបណ្ដាបណ្ដានៅក្នុងអាណត្តិរដ្ឋាភិបាលនយោបាយរំត្រីកូននេះតើការនេះអាចថានយោបាយរំត្រីហ៊ុនម៉ាណែតមានការព្រួយបារម្ភពីអធិបតេយ្យវៀតណាមកថាផ្ទៃក្នុងណាមួយដែលយើងដឹងហើយថាកម្ពុជាធ្លាប់វៀតណាមគ្រប់គ្រងឬក៏ក្តាប់ក្តាំអស់រយៈពេល10ឆ្នាំជាងហើយមានអ្នកជំនាញការវៀតណាមច្រើនណាស់នៅក្នុងរដ្ឋាភិបាលសប្តាហ៍នេះតើនេះអាចជាកត្តាមួយដែលលោកព្រួយបារម្ភទេនៅពេលដែលកម្ពុជាធ្វើគោលនយោបាយងាកចេញពីវៀតណាមហើយឈ្មោះទៅរកប្រទេសចិនកុម្មុយនីសនោះបាទសូមដឹកខ្លីខ្ញុំគិតថាការវាជាផ្នែកមួយនៃការធ្វើបដិកម្មតំណងរបស់រដ្ឋាភិបាលបច្ចុប្បន្នជាមួយនឹងវៀតណាមជាមួយនឹងជាមួយចិនដូច្នេះយើងនឹងថាមុនពេលដែលអធិបតេយ្យរបស់ចិនចាប់ដើមចូល
នៅក្នុងវិស័យសេដ្ឋកិច្ចនៅកម្ពុជានេះគឺវៀតណាមគឺជាប្រទេសដែលឬក៏អ្នកនិយោគិនវៀតណាមគឺជាក្រុមដែលមានឥទ្ធិពលក្នុងវិស័យសេដ្ឋកិច្ចសង្គមនយោបាយដូច្នេះឥទ្ធិពលទៅលើវិស័យសេដ្ឋកិច្ចសង្គមនយោបាយរបស់វៀតណាមនេះវាផ្ដល់ផលប្រយោជន៍ដល់អ្នកនយោបាយរបស់រដ្ឋាភិបាលច្រើនដូច្នេះខ្ញុំគិតថាការបែងចែកផលប្រយោជន៍អាចមានភាពមិនស្មើគ្នាដូច្នេះការងាកចេញឬក៏ការធ្វើបដកម្មរាជកម្មរបស់ថ្នាក់ដឹកនាំជាមួយចិននេះវាអាចទទួលផលប្រយោជន៍បន្ថែមទៀតដល់ក្រុមអ្នកនយោបាយដូច្នេះខ្ញុំគិតថាវាមើលទៅវាអាចជារូបភាពដែលព្យាយាមកិច្ចចេញពីឥទ្ធិពលរបស់វៀតណាមដើម្បីចាប់ចិនប៉ុន្តែខ្ញុំគិតថាវាគ្រាន់តែជាការប៉ះប៉ូវប៉ុន្តែបើយើងថ្លឹងពីថ្នាក់ដឹកនាំខ្ញុំគិតថាថ្នាក់ដឹកនាំបច្ចុប្បន្នរបស់រដ្ឋាភិបាលនេះកាលទី7ឬក៏មុនអញ្ចឹងកាលទី7ហ្នឹងគឺមានទំនោរទៅរកចិនខ្លាំងដែលថាចិនគឺជាប្រភពជំនួយឬក៏ការវិនិយោគឬក៏លំហ capital flow លំហមូលធនច្រើនជាងវៀតណាមប៉ុន្តែប្រទេសទាំងពីរនៅតែទទួលទីសំខាន់នៅក្នុងការបញ្ជ្រាបឥទ្ធិពលរបស់ខ្លួននៅការគួរទស្សនវិជ្ជារបស់ថៃបាទខ្ញុំគិតថាវាមិនជាការជិញអំពីឥទ្ធិពលរបស់វៀតណាមទេប៉ុន្តែជាការទាញបាទអរគុណលោកសេនារីបាទបាទឥឡូវយើងស្លេះប្រធានបទតាក់ទងនឹងមូលហេតុនៅពីក្រោយការវត្តមានរបស់លោកហ៊ុនម៉ាណែតទៅប្រជុំនៅ UN នេះតែយើងផ្ដោតលើអ្វីដែលលោកបញ្ជូនឧបនាយករដ្ឋមន្ត្រីរបស់លោកទៅថ្លែងសន្ទរកថាអួតអាងនៅមហាសន្និបាតហ្នឹងដែលអ្នកខ្លះថាជាការភូតកុហកក្រុមមេដឹកនាំពិភពលោកហ្នឹងគឺលោកឧបនាយករដ្ឋមន្ត្រីលោកសុខចន្ទាសុភាហ្នឹងលោកបានថ្លែងអួតពិភពលោកដល់ឆ្នាំនេះហ្នឹងគឺប្រធានបទសំខាន់នៅឯមហាសន្និបាតអង្គការសហជីវិនផ្ដោតលើការអភិវឌ្ឍដោយមិនទុកនរណាម្នាក់ចោលមានន័យថាបុរដ្ឋក្រីក្រឬក៏គ្រប់ភាគីពាក់ព័ន្ធក៏ដោយហ្នឹងទាំងអស់នោះបាទសូមស្ដាប់ប្រសាសន៍ដ៏ខ្លីមួយរបស់លោកឧបនាយករដ្ឋមន្ត្រីគឺលោកសុខចន្ទាសុភានៅឯមហាសន្និបាតនេះបាទ Let me touch now on leaving no one behind ឥឡូវខ្ញុំសូមនិយាយអំពីប្រធានបទការមិនទុកនរណាម្នាក់ចោលដោយសារតែអតីតកាលដ៏ខ្មៅងងឹតរបស់កម្ពុជាយើងជឿជាក់ថាសន្តិភាពគឺជាតម្រូវការជាមុនដ៏សំខាន់សម្រាប់ការអភិវឌ្ឍជាពិសេសការអភិវឌ្ឍដែលមាននិរន្តរភាពនិងរួមបញ្ចូលមនុស្សទាំងអស់គ្នាប្រទេសកម្ពុជាមើលឃើញថាការសម្រេចបាននូវការអភិវឌ្ឍប្រកបដោយចីរភាពនិងសេចក្តីថ្លៃថ្នូរសម្រាប់មនុស្សគ្រប់រូបគឺជាភាពចាំបាច់ដាច់ខាត Human dignity for every individual as an absolute necessity បាទស្ដាប់ទៅដូចជាមេសុនទិញរត់ចាំមាត់របស់មេដឹកនាំកម្ពុជាណាទៅប្រាប់អង្គការសហជាតិជារឿយៗរឿងសន្តិភាពរឿងការអភិវឌ្ឍដោយចីរភាពឬក៏រឿងមិនទុកនាមអ្នកចោលនៅពេលនេះលោកមន្តិតសេងលោកមន្តិតសេងសេរីសុខាស្រ័យលោកមន្តិតមើលឃើញថាជាការអាម៉ាស់ទេដែលក្នុងពេលដែលមេដឹកនាំកម្ពុជាថ្លែងប្រាប់មហាសន្និបាតអង្គការពិភពលោកមិនទាន់ផត់ស្រួលបួលផងនៅម៉ាឡេនោះរដ្ឋាភិបាលបញ្ជូនអាជ្ញាធររបស់ខ្លួនទៅចាប់ពលករខ្មែរដែលនិយាយរិះគន់សកលហ៊ុននឹងគឺកញ្ញានួនទឿនហ្នឹងឲ្យត្រឡប់មកកម្ពុជាវិញមកទៅទូទៅហើយនោះហើយទន្ទឹមនឹងថ្ងៃនេះទៀតសោតម្សិលមិញទៀតសោតនឹងមានការចាប់ខ្លួនអ្នកកសែតឯករាជ្យមួយរូបនោះតើនឹងយ៉ាងម៉េចដែរអភិវឌ្ឍដោយរួមបញ្ចូលគ្នាទាំងអស់គ្នាឬក៏ផាត់ចោលគេអ្នកដែលរិះគន់បាទខ្ញុំមើលតាមពិតទៅមិនមែនជារឿងថ្មីទេតែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលហ្នឹងតែងតែព្យាយាមស្វែងរកពាក្យល្អល្អស្វែងរកពាក្យកម្រិតខ្ពស់ហ្នឹងក្នុងការប្រើហើយស្ដាប់ទៅហ្នឹងគឺបើអ្នកមិនយល់អំពីប្រព័ន្ធដឹកនាំនយោបាយអ្នកមិនយល់អំពីរឿងប្រព័ន្ធសេដ្ឋកិច្ចហ្នឹងយើងឃើញថាព្រោះអ្នកស្ដាប់ទៅព្រោះហើយមានក្តីសង្ឃឹមណានិយាយទៅស្ដាប់ទៅមានក្តីសង្ឃឹមដែរបើយើងពិនិត្យមើលជាក់ស្ដែងខ្ញុំមិនចាំបាច់និយាយអំពីរឿងការដួលរលំឬក៏ការបរាជ័យក្នុងការប្រព័ន្ធការអនុវត្តប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីដដែលទេប៉ុន្តែខ្ញុំងាកមកពិនិត្យមើលប្រព័ន្ធការអនុវត្តប្រព័ន្ធនយោបាយយើងឃើញថាការអភិវឌ្ឍដោយមិនទុកនរណាចោលនេះឬវាសាបច្ចេកទេសយើងរាប់ថាជាប្រព័ន្ធសេដ្ឋកិច្ចបែបបរិយាបន្នជា inclusive economy ហ្នឹងបាទវាអាស្រ័យទៅលើប្រព័ន្ធនយោបាយដែលមិនទាត់នរណាចោលដែរហើយបើយើងអនុវត្តប្រព័ន្ធនយោបាយដែលឥឡូវនេះទាត់គេទាត់ឯងចោលអស់ហើយហើយយើងទៅនិយាយពីប្រព័ន្ធសេដ្ឋកិច្ចដែលមិនទាត់នរណាចោលយ៉ាងម៉េចអានេះយើងមិនចាំបាច់ពិនិត្យមើល case ដែលតូចតូចដែលចាប់សកម្មជននយោបាយសកម្មជនសង្គមអ្នកកសែតអីផងដូច្នេះហើយដំណោះស្រាយខ្ញុំមិនចូលជ្រៅដល់បញ្ហាទៀតទេប៉ុន្តែគាត់អាចតែឆ្លៀតផ្ដល់នៅជាដំណោះស្រាយថាបើសិនជាក្នុងករណីប្រព័ន្ធនយោបាយរបស់យើងនៅតែជាប្រព័ន្ធនយោបាយ exclusive មានន័យថាជាប្រព័ន្ធនយោបាយដែលទាត់គេទាត់ឯងចោល
មិនព្យាយាមបើកលំហនយោបាយដែលអាចឲ្យមានការប្រកួតប្រជែងតាមរដ្ឋធម្មនុញ្ញតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេខ្ញុំថាប្រព័ន្ធសេដ្ឋកិច្ចដែលយើងលើកដែលរដ្ឋមន្ត្រីក្រសួងការបរទេសលើកឡើងអំពីការបន្តអ្នកណាចោលហ្នឹងវាអត់មានបាតកាយទេវានៅតែជារឿងដែលធ្វើឲ្យមានដែលគ្រាន់តែនិយាយឲ្យពីរោះស្ដាប់ទេហើយខ្ញុំថាទោះបីជាយើងប្រើយុទ្ធសាស្ត្រតាក់ម៉ួយក៏ដោយតាក់កក៏ដោយវាអាចទៅរួចទេព្រោះប្រព័ន្ធនយោបាយរបស់យើងជាប្រព័ន្ធនយោបាយដែលអន្តរជាតិមិនអាចទុកចិត្តបានបាទដូច្នេះហើយក៏អាការកសាងប្រព័ន្ធនយោបាយដែលគ្រប់គ្នាអាចប្រកួតប្រជែងតាមបែបប្រជាធិបតេយ្យមានលំហប្រជាធិបតេយ្យឡើងវិញអ្នកនយោបាយអាចប្រកួតប្រជែងដោយស្របតាមរដ្ឋធម្មនុញ្ញឡើងវិញការគ្រប់ច្បាប់ឡើងវិញអានេះខ្ញុំថាជាដំណោះស្រាយដែលដោះស្រាយមានឫសគល់ហ្នឹងយើងដោះស្រាយពីខាងក្រោមពីលើមកក្រោមយើងក៏បានស្រាយពីក្រោមទៅលើបាទអរគុណលោកដិតសេងសេរីយើងឃើញថាប្រកាសណាស់លោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតប្រកាសជាមិនអាចឡើងអង្គុយកៅអីនាយរដ្ឋមន្ត្រីបានទេប្រសិនបើឪពុករបស់លោកនឹងមិនត្រួសត្រាយផ្លូវតាមរយៈគោលនយោបាយមួយដែលដើរទាត់គេទាត់ឯងចោលមិនមែនជាការមិនទុកឲ្យនរណាម្នាក់ចោលនោះបាទនោះឯងគឺយើងឃើញហើយថ្មីៗចុងក្រោយលោកនាយអតីតនាយរដ្ឋមន្ត្រីហ៊ុនសែនឪរបស់លោកចេញមកប្រកាសសង្គ្រាមតែម្ដងធ្វើសង្គ្រាមមួយក្រុមអ្នករិះគន់តែម្ដងនៅថ្ងៃដែលលោកទៅទទួលអ្វីមួយដែលគេហៅថាជាសញ្ញាបត្របណ្ឌិតផ្នែកសន្តិភាពឬផ្នែកស្អីនោះយើងមិនចាំទេវាច្រើនពេកទៅណាបាទលោកប្រកាសដាក់ក្រុមអ្នករិះគន់នៅក្រៅប្រទេសជាក្រុមភេរវកម្មតើនេះមិនមែនជាការទុកនៅណាម្នាក់ចោលឬក៏យ៉ាងម៉េចលោកសេងម៉ាលីហើយវាបកកគ្រោះថ្នាក់យ៉ាងណាហ្នឹងហើយចុងក្រោយយើងឃើញហើយគោលនយោបាយជាប្រព័ន្ធរបស់អតីតនាយករដ្ឋមន្ត្រីគឺផាត់គណៈប្រឆាំងសម្លេងប្រឆាំងហ្នឹងគឺមុនដំបូងមុននឹងលោកហ៊ុនម៉ាណែតឡើងគួយកៅអីនឹងបានដោយឪរបស់លោកនឹងបានទៅកម្ចាត់គណៈបកសង្គ្រោះជាតិរំលាយចោលទៅមានអ្នកគ្រប់គ្រងដល់ទៅជិត3លានឬក៏ជិតពាក់កណ្ដាលប្រទេសអីនោះសម្លេងគ្រប់គ្រងហ្នឹងហើយក្រោយមកហ្នឹងចាប់ក្រុមមេដឹកនាំគណៈបកសង្គ្រោះជាតិសកម្មជនដាក់គុកដាក់ពន្ធនាគារច្បាប់គុកច្បាប់ជាច្រើនបន្តរហូតដល់គណៈបកភ្លើងទៀននិងបន្តរហូតដល់គណៈបកកម្លាំងជាតិទៀតដែលក្រុមមេដឹកនាំទាំងនោះត្រូវបាននៅជាប់ពន្ធនាគារឡើយតើទាំងអស់នេះមិនបង្ហាញថាជាការផាត់ចោលសម្លេងប្រឆាំងរិះគន់ទេហើយវាបង្កគ្រោះថ្នាក់យ៉ាងណាខ្លះដល់សង្គមកម្ពុជាបើគោលនយោបាយនេះនៅតែបន្តបាទលោកសេងកាលីបាទខ្ញុំគិតថាភាពគ្រោះថ្នាក់នេះវាបានបង្ហាញច្បាស់ហើយថាកម្ពុជាបានញាក់ចេញអំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីស PPA ដូច្នេះខ្ញុំគិតថានឹងជាចំណុចគ្រោះថ្នាក់របស់កម្ពុជាមួយដែលយើងអាចគិតថាអាចទៅរកសារភាពនយោបាយមុនទសវត្ស90អានឹងជារឿងដែលមិនថាអ្នកសិក្សាសាស្ត្រជ្រាវប្រតិភពក្នុងតំបន់ទៅជាសកលលោកគេបានរៀបរាប់ហើយហើយដូចជាពលអ្នកសិស្សស្រីលោកវិរតបានលើកឡើងខាងលើដែរតែខ្ញុំចង់ទាញទស្សនវិជ្ជាអ្នកស្ដាប់បញ្ជាក់ស្រីឲ្យឃើញថាតពុតអ្វីដែលរដ្ឋមន្ត្រីការបរទេសរបស់កម្ពុជាលើកឡើងនេះដោយកម្រិតសិស្សស្រីទៅឡើងគាត់ទៅជាវោហាសាហើយខ្ញុំបានលើកឡើងពីចំណុចមួយដែរថាតពុតទៅរដ្ឋថៃបាលកម្ពុជាឬក៏ក្រុមការងារដែលអនុណាទៅទាំងរដ្ឋមន្ត្រីការបរទេសពុតដឹងឲ្យថាសារដែលខ្លែងចេញហ្នឹងវាគ្មានទម្ងន់អីទេវាគាត់ទៅជាការបំពេញរបៀបវារៈរបស់កាមហាសម្បត្តិមហាសន្និបាតអង្គការសហវិជ្ជាតិប៉ុណ្ណោះតែវាអត់ឆ្លងមិនចាំងអំពីមិនទាន់ទេមិនឆ្លងមិនចាំងអំពីអ្វីដែលលោកវិរតបានលើកឡើងទេសូម្បីតែបើយើងនិយាយអំពី SDG ណា Sustainable Development Goal ទាំង17កូនដៅអភិវឌ្ឍប្រកបដោយចរិយាភាពទាំង17កូនដៅយើងលើកតែចំណុចកូនដៅទី16បានទេ16គឺបានបង្ហាញតែច្បាស់ថាសារខ្លាំងរបស់រដ្ឋមន្ត្រីការបរទេសនេះវាផ្ទុយមិនឆ្លងមិនចាំងអំពីសារភាពចាស់ដែរឡើយយើងមើលកថាកូនដៅទី16គេលើកឡើងថាលើកកម្ពស់សង្គមប្រកបដោយសន្តិភាពនិងបរិយាបន្នសម្រាប់ការអភិវឌ្ឍប្រកបដោយចរិយាភាពចំណុចមួយចំណុចទី2គឺផ្ដល់សិទ្ធិទទួលបានបាទអរគុណលោកសេមលីសំកាត់ប្រសាលោកដោយសារយើងមានពេលវេលាខ្លីមែនទែនយើងអស់ម៉ោងទៅហើយយើងនឹងផ្អាកការសំណេះពិភាក្សានេះនៅត្រឹមនេះសិនគ្រាន់តែថាចង់បញ្ជាក់ថារឿងរ៉ាវច្រើនណាស់នៃការផាត់ចោលហ្នឹងមិនមែនត្រឹមតែផាត់ចោលត្រឹមតែរំលាយគណៈបកប្រឆាំងក្រុមអ្នករិះគន់អីប៉ុណ្ណឹងទេតាមរយៈការប្រកាសច្បាប់របស់អឺរបស់លោកអីហ្នឹងគឺ
ក្រៅនឹងបញ្ហាដីធ្លីបើយើងទៅមើលទៅមានរឿងរ៉ាវរឿងយកអ្នកភូមិអង្គរម្ចាស់អង្គរហ្នឹងរាប់ម៉ឺនគ្រួសារយកទៅចាក់ចោលនៅតំបន់ដាច់ស្រយាលនេះជាបង្ហាញឲ្យឃើញជាក់ស្ដែងពីការអភិវឌ្ឍដែលផាត់ចោលតែម្ដងឲ្យឃើញច្បាស់ច្បាស់ឲ្យមិនអាចកម្មឲ្យកម្ពុជាទៅភូតកុហកក្រុមមេដឹកនាំពិភពលោកទេក្រៅនឹងបញ្ហាដីធ្លីចំនួនដីធ្លីនៅបឹងតមុកនៅភ្នំពេញហ្នឹងឃើញជាក់ស្ដែងឲ្យពលរដ្ឋយំទួញសោករាល់តែថ្ងៃរឿងរ៉ាវនៅបទាយមានជ័យរឿងរ៉ាវនៅរបស់ជនជាតិដើមភាគតិចនៅដ៏មានជ័យនៅមណ្ឌលគិរីរតនគិរីអីក៏សិតតែជារឿងរ៉ាវដែលបង្ហាញថារដ្ឋាភិបាលយករំត្រីទាំងកូនទាំងឪហ្នឹងគឺផាត់ចោលពលរដ្ឋតែម្ដងយើងអស់មកទៅហើយលោកទាំងពីរសូមអធិស្ឋានហើយយើងនឹងបន្តតាមដានបញ្ហានេះបន្តទៅទៀតនៅលើក្រោយទៀតបាទសូមសម្រាប់ពេលនេះខ្ញុំសូមជម្រាបលាលោកទាំងពីរពីចម្ងាយបាទបាទលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីនីតិវេទិកាអ្នកស្ដាប់ជាសិរីបានបញ្ចប់ទៅហើយកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់ជាសិរីនៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណ